សុំសួរបន្តិចបងណាកុំប្រកែប្រកាន់បងអូនថ្ងៃហ្នឹងទទួលបានថវិកាប្រហែលណាចំណងដៃបងអត់មានភ្ញៀវមកអញ្ចឹងបានមកលៀនអាហ្នឹងចូលគិតជាលុយចងដៃយើងគួរចំណងដៃទេអត់បានលុយអាពេលគេហូបលុយហូបអត់មានបានទេបាទចង់និយាយថាបានមកលៀន240000ចំណាយទៅលើម្ហូបទាំងអស់ប្រហែលបង8តុកហ្នឹងអស់ច្រើនដែរបងបាទកាលពីប្រហែលថ្ងៃមុននេះមានករណីភ្ញាក់ផ្អើលមួយពាក់ព័ន្ធជាមួយនឹងកូនកំឡោះត្រូវបានគេវាយបាទហើយពេលនោះដែរខ្ញុំបាទបានចុះទៅដល់ទីតាំងកន្លែងកើតហេតុបានសាកសួរទៅលើសាក្សីជាអ៊ំស្រីម្នាក់ក៏បានប្រាប់មកខាងយើងខ្ញុំថាគឺខាងក្រុមភ្លេងអកេសជាអ្នកបានធ្វើការវាយទៅលើកូនកំឡោះបណ្ដាឲ្យរងរបួសធ្ងន់បាទគ្នាតែអ្នកកាប់ហ្នឹងមិនមែនអ្នកភូមិបងទេមកពីព្រៃវែងមកព្រៃវែងវិញក្រុមអកដងអូខាងក្រុមអកដងកាប់មួយកូនកន្លោះហ្នឹងចាកាប់មួយក្មួយខ្ញុំឥឡូវនេះជាក់ស្ដែងកូនកំមុំបាទគឺជាបងស្រីនៅនឹងកន្លែងកាត់ហេតុនេះគាត់បានសុំធ្វើការបកស្រាយថាជាករណីនេះគឺមិនមែនខាងក្រុមអកេសជាអ្នកវាយទេពីព្រោះក្រុមអកេសនិងកូនកំមុំនិងកូនកំឡោះជាបងប្អូននឹងគ្នាអញ្ចឹងទេដើម្បីឲ្យកុំឲ្យមានការយល់ច្រឡំបន្តទៀតហើយដើម្បីបកស្រាយចម្ងល់ទៅដល់ក្រុមគ្រួសាររបស់បងស្រីសូមធ្វើការបកស្រាយមកកាន់អង្គភាពសារព័ត៌មានយើងនៅក្នុងពេលនេះដើម្បីកុំឲ្យមានការយល់ច្រឡំបាទជំរាបសួរបងប្អូនបងប្អូនគ្នាបាទបងត្រូវជាម៉េចដែរបងខ្ញុំត្រូវកូនកំមុំមកថ្ងៃរៀបអាពាហ៍ពិពាហ៍ហ្នឹងមានករណីវាយគ្នាកើតឡើងមែនទេចាជាមួយធ្វើឲ្យបណ្ដាឲ្យប្តីបងហើយជាកូនកំឡោះហ្នឹងរងរបួសចាបងបច្ចុប្បន្ននេះគាត់យ៉ាងម៉េចហើយបងបច្ចុប្បន្នហ្នឹងគាត់នឹងពេទ្យអញ្ចឹងនឹងបច្ចុប្បន្នគាត់មិនហើយចាគាត់នៅស្ថានភាពគាត់នឹងឈឺក្បាលតិចឈឺក្បាលតិចចាខ្ញុំងើបឡើងវិញឲ្យចកេះទៅទ្រាំមានខាងក្រុមអកកែអកភ្លេងមកហ្នឹងអត់មានទេបងអត់មានទេណាចាប៉ុន្តែទៅខាងអកកេហើយនឹងភ្លេងនេះគឺបងបង្កើតរបស់ខាងប្តីខ្ញុំអូអញ្ចឹងមិនន័យថាជាបងបង្កើតរបស់ប្តីតែម្ដងចាបងអញ្ចឹងមិនមែនខាងអកកេហ្នឹងមកវាយខាងប្តីបងទេអត់ពិតដូចគេនិយាយទេពិតបំភ្លៃទេបងអត់មានពិតទេចាស្ដាយបងបានមើលឃើញវីដេអូខ្ញុំសម្ភាសន៍ហ្នឹងណាបងបានស្គាល់អ៊ំស្រីដែលបានផ្ដល់បទសម្ភាសន៍ឲ្យខ្ញុំហ្នឹងហ៎និយាយទៅខ្ញុំតាមមើលវីដេអូហូចបងមិនទាន់ទេចាព្រោះខ្ញុំនៅពេទ្យមើលប្តីខ្ញុំឡើយហ្នឹងខ្ញុំនៅពេទ្យប៉ុន្តែបងប្អូនបងប្រកាសជាបានមើលហើយវីដេអូហ្នឹងតែបានស្គាល់ខ្លះហើយបងស្គាល់តើបងស្គាល់គាត់ដែរស្គាល់អញ្ចឹងព្រោះគាត់ធ្វើម្ហូបមួយខ្ញុំដែរបាទបងបានឃើញណាខ្ញុំសម្ភាសក្នុងហ្នឹងខ្ញុំអត់មានបានបំភ្លៃឬក៏បលើសទេបាទខ្ញុំផ្សាយតាមតែរយៈការផ្ដល់ព័ត៌មាននៅនឹងកន្លែងកាត់ហេតុថាក្រុមអកេសគឺបានវាយមកលើប្តីវាយជាមួយប្តីហើយគាត់ថាបានយកអញួរយកបថៅនិងយកដបងទីបពីក្រុមអកេសហ្នឹងមកវាយប៉ុន្តែថ្ងៃនេះខាងបងស្រីទាំងអស់សូមធ្វើការបដិសេធថាមិនមែនខាងអកេសវាយទេព្រោះខាងអកេសហ្នឹងគឺបងបង្កើតខាងកូនកំឡោះបាទឥឡូវបងមានអីបន្ថែមហេតុការពេលដែលកាត់ឡើងហ្នឹងយ៉ាងម៉េចដែរបងសូមរៀបរាប់តិចមើលបងគឺហេតុការដំបូងហ្នឹងគឺពួកខ្ញុំនៅមុខរោងទាំងអស់គ្នាមួយកូនកន្លោះកូនកំមុំទេប៉ុន្តែគាត់ថាពួកខ្ញុំនៅជាប់ទទួលភ្ញៀវទាំងអស់គ្នាហ្នឹងក៏បានមើលគ្រប់ជ្រុងជ្រោយដែរប៉ុន្តែហេតុអីបានគាត់និយាយថាខាងកូនខាងអូខេមកវាយកូនកន្លោះវាអត់ត្រូវទេព្រោះសារអីឲ្យវាយយ៉ាងម៉េចបើបងប្អូនគ្នាហ្នឹងបាទតែអញ្ចឹងខ្ញុំចង់និយាយថាមកប្រាប់សារព័ត៌មានថាកុំបំភ្លៃអត់ត្រូវទេបាទអត់ដូចពាក្យគាត់និយាយទេបាទពេលហ្នឹងខ្ញុំសូមបញ្ជាក់ថាខ្ញុំអត់បានបំភ្លៃទេណាបងប្អូនយើងកុំមានការយកច្រឡំខ្ញុំបានកុំយកច្រឡំខ្ញុំបានយកព័ត៌មាននៅនឹងកន្លែងកាត់ហេតុសភាសាអស័យអញ្ចឹងទេបើសាកសីគាត់និយាយខុសបងអាចមានសិទ្ធចូលមកបកស្រាយនៅក្នុងពេលនេះបានអញ្ចឹងណាខ្ញុំអត់មានបិទសិទ្ធទេបាទសូមបំភ្លឺវិញថាករណីនេះតាមការបញ្ជាក់របស់បងស្រីនិងកូនកំមុំដែលជាបងប្អូនជាមួយនឹងខាងអកេសគាត់បានប្រាប់ថាគាត់ខាងអកេសហ្នឹងគឺមិនបានធ្វើការវាយទៅលើកូនកន្លោះទេពីព្រោះកូនកន្លោះគឺជាបងប្អូនផងគាត់ចាបាទសូមកាត់ទីសូមដើមហេតុដំបូងមុនឈានទៅដល់ការប្រើប្រាស់អំពើហិង្សាតើដើមហេតុដំបូងយ៉ាងម៉េចដែរដែលមហាជនគាត់ឃើញក្នុងវីដេអូកំពុងគាត់ឆ្ងល់ណាគេថាកូនកន្លោះហ្នឹងទៅកាប់ខាងគេគាត់ឆ្ងល់ថារឿងដើមហេតុដំបូងរឿងអីឆ្លោះតោះទៅរឿងអីបានទៅវាយគ្នាហ្នឹងដើមហេតុដំបូងតិចបងមាននិយាយទៅដើមហេតុដំបូងអស់ស្រាអស់ស្រាទៅក៏ប្តីខ្ញុំនឹងឲ្យក្មួយគាត់នឹងទៅទិញស្រាតែគាត់បានទៅទិញស្រាទេបាទនឹងតាមដើមហេតុដំបូងហើយគាត់ហើយប្តីខ្ញុំមានបានទៅវាយខាងគេទេអត់មានបានមានអីវាយទេមានបានគ្នាមានបានអីវាយណាគ្នាមិនទាន់ថារៀបដាក់ទៅសួរទាន់បានដាក់ទៅសួរដល់ផ្ទះគេទេគេមកវាយបាត់ទៅហ្នឹងខាងគេហ្នឹងខាងគេវាយមករួមវាយទាំងអស់ហ្មងខាងគេអ្នកណាគេមកខាងគេហ្នឹងខាងអ្នក
chỉ tới khang một phía kia về hiên ភាគីម្ខាងទៀតហ្នឹងខាងណាខាងអ្នកភូមិ ចាអ្នកភូមិ អ្នកភូមិនោះគាត់បានចូលរួមពិធីមង្គលការនឹងអត់បង អត់ទេបងអត់ទេ អញ្ចឹងមកន័យថាអត់មានភ្ញៀវទេ ចង់និយាយថាអ្នកដែលវាយប្តីខ្ញុំហ្នឹងណា បាទ អត់បានមកទេ អត់មានភ្ញៀវទេ ចាមិនភៀវ គា ទេ ត់តែអ្នកភូមិនៅក្នុងភូមិនឹង អ្នក ទេ ភូមិហ្នឹងហ្មង ចា ចា បាទបងប្អូនយើងបាទ ជាកន្លងមកដែរមានប៉ះ អត់មានដែរប៉ះកិច្ចគ្នាអត់ គ្នាអី អត់ ទេ ទេបងអ បាន ត់ទេ ជា ព្រោះ ចង គាត់ គំនុំអី អ ទេ ត់ទេបងអត់ទេព្រោះគ្នាអត់ដែរនៅនឹងទេព្រោះគ្នានៅនោះទេអត់មានបានទៅចោកំនុំមួយណាបងប្អូនណាចូលរករឿងណាគេទេ ក្នុងការលើកឡើងថាកូនកន្លោះទៅវាយជាមួយអ្នកភ្លេងគឺមិនមែនជារឿង មិនពិតទេ បាត់ទេបំភ្លៃគឺបងចង់និយាយថាអ្នកភ្លេងហ្នឹងគឺបងប្រុសបកើតប្តីខ្ញុំខាងកូនកំឡោះ អញ្ចឹងមកន័យថាបងបង្កើតបងប្អូនបង្កើតហ្មង ចា បាទបងប្អូនយើងបាទ បានយកខាងអ្នកភ្លេងហ្នឹងយកទៅវាយកូនកន្លោះទេគឺអត់បានទេហ្មង បាទ គ្រាន់តែគេថាកូនកន្លោះគេវាយឡើងនេះហើយឡើងទ្រមហើយបានបងគាត់បិទភ្លេងទៅមើលទេអត់មានបានលើកតបទៅវាយអត់មានបានប៉ះគេអីម្ដាយទៅដល់បងអូនគាត់ឈាមឯហ្នឹងដេកដូចទឹកឈាមឯហ្នឹង ថាពងទីប មានពងទីបមាន អ្នកភ្លេងជាវាយហ្នឹងមិនមែនជាការពិត អត់មានការប៉ះទេអត់មានបថើញួរទាំងអស់ បាទ ចា ហើយឥឡូវបច្ចុប្បន្ននេះក៏សមត្ថកិច្ចបានដោះស្រាយយ៉ាងម៉េចអីក្នុងករណីនេះ ចង់និយាយ គាត់ខ្លួនគាត់ហើយបង គាត់ខ្លួនខាងណាបង គាត់ខ្លួនដំបងថាហៅគាត់ឲ្យទៅគ្រាន់តែបំភ្លឺអញ្ចឹងណាបង ខាងខ្លួនខាងអ្នកភ្លេងហ្នឹងហ៎ អត់ទេខាងប្អូនខ្ញុំកូនកំឡោះហ្នឹង កូនកន្លោះហ្នឹងហ៎ បាទដំបងបាទគាត់នៅក្នុងពេទ្យទេឥឡូវទឹកមិញហ្នឹងសមត្ថកិច្ចហៅគាត់ថាគ្រាន់តែឲ្យគាត់ទៅបំភ្លឺអញ្ចឹង បាទ តែដល់ពេលហៅគាត់ទៅតែម្ខាងអត់ឃើញម្ខាងគេទៅអញ្ចឹង ឥឡូវគាត់ប្រហែលអ្នកហើយ ប្អូនខ្ញុំនៅក្នុងប៉ុស្តិ៍ ឥឡូវគាត់ប្រហែលអ្នកហើយបង 3នាក់ដូចជា ចាគាត់ 3 ខ្លួន នាក់ 3នាក់ហើយ បាទបាទ តែភាគីខាងកូនកន្លោះទេ បាទខាងកូនកំឡោះ ភូមិគឺមិនទាន់មានការស្រាវជ្រាវគាត់ខ្លួនបានណានោះទេ បាទបាទ អូអញ្ចឹងមកន័យថាបើសិនជាមានការខាត់ខ្លួនសំណុំពរឲ្យខាត់ទាំងអស់គ្នាដើម្បីធ្វើការសួរ បា នាំ ទសួរនាំព្រោះមានមួយដេកពេទ្យមួយដេកប៉ុស្តិ៍ បាទ អញ្ចឹងខ្ញុំចង់ឲ្យអធិការជួយធ្វើអន្តរាគមន៍ឲ្យយុទ្ធធរខ្ញុំសុំតែយុទ្ធធរថាមុននឹងឲ្យខាត់ខ្លួនបងខ្ញុំទៅហ្នឹងគាត់យើងសួរស៊ើបអង្កេតថាខាងនេះខុសខាងនេះត្រូវនេះចាំយើងឲ្យទៅទាំងអស់ទៅបើគ្នាឈឺដូចគ្នាហើយយកម្នាក់ទៅដេកពេទ្យម្នាក់ដេកទៀតដេកប៉ុស្តិ៍ហ្នឹង បាទធម្មតាករណីហឹង្សាអញ្ចឹងមានវាយទៅវាយមកអញ្ចឹងគេខាត់ត្រូវខាត់ទាំងអស់ បាទ បាទដើម្បីធ្វើការសួរនាំណា បាទ បាទឥឡូវខាត់តែខាងបងទេ3នាក់ បាទ ប៉ុន្តែបងអត់បានទទួលថាខាត់ខាងគេនៅឡើយ នៅបាទនៅ អូខេបាទ តែខ្ញុំសុំនិយាយមួយទៀតតែខាងប្តីខ្ញុំនោះមានបានវាយគេទេ ហ្នឹង អត់បានវាយគេទេគឺនិយាយទៅគ្រាន់ទៅដល់ភ្លាមគេរត់វាយឲ្យសិតអ៊ំពពកមកហ្មងប្តីខ្ញុំមានបានប៉ះគេសុំបីតែដៃ គេប្រហែលនេះអាចប៉ាស្មានបានទេបងប៉ាស្មានបានទេ 7 6 នាក់ ខាងយើងប្រហែលអ្នកដែរ ខាងយើងហ្នឹងតា3នាក់ទេតែគាត់ថាទៅហ្នឹងអត់មានបានវាយគេទេតែស្រួលទេទៅគាត់ថាទៅសួរគេតែមិនទាន់បានទៅសួរផង ចេះចេះរឿងរ៉ាវនៃការវាយគ្នាឧទាហរណ៍ថាបងថាប្តីបងអត់បានវាយគេមិនអញ្ចឹងណា ចាបង ប៉ុន្តែយ៉ាងណាសមត្ថកិច្ចធ្វើការខាត់ដែរពីព្រោះដើម្បីធ្វើការសួរនាំទាំងសងខាងពីព្រោះជាករណីហឹង្សាមានរបួសទាំងសងខាងណាបាទបើយើងអត់បានវាយគេហេតុអីមកខាងគេមានរបួសដែរអញ្ចឹងវាត្រូវការសួរសិនណាបាទ តែអាលាក់របួសនោះវារត់បុកកូនខ្លួនវាទេវានិយាយក្នុងពេទ្យនឹងចាំវានិយាយខ្លួនវាហ្មងវាថាវាបុកខ្លួនវាទេអាពេលថ្ងៃទី1ហ្នឹងថ្ងៃយប់ដេកពេទ្យទាំងអស់គ្នាហ្នឹងណា ចឹងបងក្នុងនាមបងជាកូនកំមុំជាប្រពន្ធកូនកំឡោះតើបងមានអីសំណុំពរទៅដល់កម្លាំង ខ្ញុំ សម សំ ត្ថ ណុំ កិ ព ច្ច រ ទេ ថាសូមឲ្យសម័យកិច្ចទាំងអស់គ្រប់ថ្នាក់គ្រប់អីទាំងអស់ផ្នែកអីទាំងអស់ជួយឲ្យយករុទ្ធធម៌ផង បាទសូមត្រឹមតែយុត្តិធម៌ ចាឲ្យនេះផងពួកខ្ញុំកំព្រាទេប្តីខ្ញុំស្លូតណាស់ កព្រាទាំងសងខាងណាឬថាកូនកំមុំក៏កព្រាកូនកន្លោះក៏កព្រា ចាបង ហើយការរៀបអាពាហ៍ពិពាហ៍នេះធ្វើតែ8តុកទេដោយសារខ្វះថវិកា ចា ហើយខាងអកេសហ្នឹងបានបងប្អូនរីស្រាក់គ្នាជួយទេ បាទជួយទេ ចុះឥឡូវ អត់មាន បន្ទាប់ពីមានបញ្ហាហើយថ្លៃរោងថ្លៃចុងភៅថ្លៃនេះមានអី មានអីចេញឲ្យគេបង ឲ្យគេទេ បងនៅទី ខ្ញុំបងគេ អូបងអ្នករៀបរ៉ាប់រង បាទខ្ញុំអ្នករ៉ាប់រងអត់ពីប៉ាពីម៉ែខ្ញុំទៅខ្ញុំ សុំសួរបន្តិចបងណាកុំប្រកែប្រកាន់បងអូនថ្ងៃហ្នឹងទទួលបានថវិកាប្រហែលណាចំណងដៃបងអត់មានភ្ញៀវមកអញ្ចឹង បានមួយលានអាហ្នឹងគិតជាលុយចងដៃយើងគួរចំណងដៃទេអត់បានលុយអាពីគេហូប អត់លុយហូបអត់មានបានទេ បាទចង់និយាយថាបាន1លាន240000 ចំណាយទៅលើម្ហូបទាំងអស់ប្រហែលបង8តុក អស់ច្រើនដែរបងគាត់ថាអត់មានបានចំណូល អត់មានបានអីទេបានតែពេលស្ពះផ្ទឹមទេ បាទធម្មតាភ្ញៀវគេមកត្រូវការហូបចុកអីតែគេមកដល់អង្គុយគេមិនទាន់បានហូបផងឲ្យយើងទៅឲ្យគេចងមិន ហ្នឹងហើយបង ជាការរបស់គេអញ្ចឹងណាបងយើងអត់ថាគាត់ចងគាត់ថាមិត្តភាពយើងរាប់អានគ្នាបើគេចងយើងក៏ចងចង់មិនចង់អត់ទៅគាត់ថាមិននេះឥឡូវសំបីតែតុករូងខ្ញុំសង្ឃឹមទៅលើអាលុយចំណងដៃហ្នឹង បាទ ដល់ទៅពេលមានរឿងរ៉ាវ យើងមានរឿងរ៉ាវពាក់គេសិនទៅ ពាក់គេសិនណាបច្ចុប្បន្នពាក់គេអញ្ចឹងណា បាទពាក់គេសិនទេ បាទ សុំពាក់គេសិនចាំដល់ថ្ងៃបានពាក់ខែពីប៉ាមកខ្ញុំសងគេវិញទេ ហ្នឹងហើយ ពាក់ខែប៉ាខ្ញុំអត់ត្រែត បាទបាទ
បាទប្រិមត្តជនស្ដាប់ទៅគឺរឿងកំសត់ណាបងប្អូនយើងបាទដោយសារតែខាងកូនកំមុំក៏កំព្រាខាងកូនកន្លោះក៏កំព្រាអញ្ចឹងបងជាអ្នករ៉ាប់រងទាំងអស់ដល់ពេលមានរឿងរ៉ាវភ្លាមអត់បានទទួលទៅចំណងដៃពីភ្ញៀវអត់មានអីសងមហូបនឹងតុកការគេទេបច្ចុប្បន្ននេះគឺរងចាំប្រាក់ខែរបស់ឪពុកដែលរត្រែតដើម្បីជួយទៅលើសងទៅលើថ្លៃមហូបហើយនិងថ្លៃតុកការវិញបងប្អូនយើងហើយបច្ចុប្បន្នសមត្ថកិច្ចបានខាត់ខ្លួនប្តីគាត់ឲ្យទាំងអស់3នាក់អញ្ចឹងទេគាត់មិនមានការទោសមនោះឲ្យទេក្នុងរឿងនេះគាត់ក៏ខាត់ចុះប៉ុន្តែសំណូមពរឲ្យខាត់មកខាងទៀតដែរដើម្បីធ្វើការសួរនាំឲ្យមានយុត្តិធម៌ទាំងអស់គ្នាបាទបងជាចុងក្រោយបងមានអីសំណុំពរទៅដល់មហាជនដែលគាត់មានការបាទខមមិននឹងវិបហាទៅលើកូនកន្លោះនៅក្នុងថ្ងៃអាពាហ៍ពិពាហ៍បានបង្កើតឈឹងសាដែលមានការយល់ច្រឡំថាកូនកន្លោះអ្នកទៅវាយគេទៅកាប់គេដោយយោងតាមប្រភពព័ត៌មានក្នុងកន្លែងហេតុការណ៍ដែលព័ត៌មានបានធ្វើការផ្សព្វផ្សាយហើយបានចែករំលែកជាច្រើនព័ត៌មានផងដែរបានសេខប់សិនទៅលើអ្នកភ្លេងផងកូនកន្លោះផងតាមពិតដើមហេតុគឺកូនកន្លោះអ្នកភ្លេងគឺបងប្អូនបង្កើតទេអញ្ចឹងបងជាចុងក្រោយបងមានអីសំណុំពរទៅដល់មហាជនកុំឲ្យមានការយល់ច្រឡំទៅកូនកន្លោះទៀតហើយសូមកុំឲ្យមហាជនទាំងអស់កុំយល់ច្រឡំព្រោះកូនកន្លោះហើយនឹងអ្នកភ្លេងបងប្អូននេះបង្កើតទេហើយគាត់ស្រាក់គ្នាដើម្បីគាត់រៀបគោលការណ៍ឲ្យប្អូនទេបងប្អូនកំព្រាទាំងអស់កូនកន្លោះក៏កំព្រាកូនកំមុំក៏កំព្រាគ្នាគ្មានឪពុកម្ដាយទេចំហមានតែបងប្អូនទេបាទហើយសំណពរអាញាធរសមត្ថកិច្ចទាំងអស់សូមជួយដោះស្រាយផងយកយុទ្ធធម៌ឲ្យប្អូនខ្ញុំផងបាទសាច់រឿងនេះគឺបងប្អូនបង្កើតទេមិនមែនជាករណីកូនកន្លោះទៅវាយម្នាក់ភ្លេងទេបាទហ្នឹងបងបាទតួអារម្មណ៍បងតួអារម្មណ៍បងប្អូនយើងបាទបានដឹងបានឮហើយនៅការបកស្រាយរបស់ខាងគ្រួសារកូនកំមុំក៏ដូចជាកូនកំមុំមិនដែរទេឲ្យកូនកន្លោះនោះចាកូនកំមុំមរណភាពឥឡូវមកប្តីជួបរឿងចឹងទៀតហើយបងប្តីស៊ើបសមត្ថកិច្ចធ្វើការខាត់ខ្លួនបញ្ជូនទៅតុលាការស៊ើបអង្កេតពាក់ព័ន្ធជុំវិញរឿងទៀតត្រូវបាត់បង់ប្តីទៀតនោះហើយមានតែអញ្ចឹងតែថាឲ្យសុខទាំងអស់គ្នាបាទអត់អីទេបងបាទប្រិមត្តជនយើងបានធ្វើការសម្ភាសនឹងបានទទួលការបកស្រាយពីខាងកូនកំមុំក៏ដូចជាខាងគ្រូសាហើយគឺបានបញ្ជាក់ប្រាប់ថារឿងរ៉ាវនេះគឺជាការយល់ច្រឡំទេគឺជាការយល់ច្រឡំពីសាក្សីដែលបានបញ្ជាក់ប្រាប់ខ្ញុំនៅកន្លែងកើតហេតុថារឿងរ៉ាវនេះគឺផ្ដើមចេញពីការវាយគ្នារវាងអ្នកអកេសនិងកូនកំលោះប៉ុន្តែធៀបពិតយើងទទួលបានចម្លើយការបកស្រាយពីក្រុមគ្រួសារកូនកំលោះនិងខាងកូនកំមុំតែម្ដងគឺមិនមែនជាខាងអកេសវាយទេពីព្រោះខាងអកេសជាបងប្អូនបង្កើតជាមួយនឹងខាងកូនកំលោះអញ្ចឹងគាត់សំណូមពរមហាជនសូមកុំមានការយល់ច្រឡំបន្តទៀតហើយមួយទៀតគាត់សំណូមពរឲ្យសមត្ថកិច្ចមេត្តាស្រាវជ្រាវរឿងនេះឲ្យបានដិតដល់ពីព្រោះបច្ចុប្បន្នខាត់ខ្លួនខាងកូនកំលោះ3នាក់មិនអញ្ចឹងទេបាទហើយខាងអ្នកភូមិដែលមានចំនួនជាមួយកូនកំលោះហ្នឹងមិនទាន់មានការខាត់ខ្លួនទេប៉ុន្តែយ៉ាងណាអាចថាជាការរណីនេះគឺជាការនីតិវិធីសមត្ថកិច្ចក្នុងការធ្វើការស្រាវជ្រាវមិនទាន់ដឹងរឿងច្បាស់យ៉ាងណាយើងមិនទាន់ដឹងអញ្ចឹងទេសំណូមពរសមត្ថកិច្ចមេត្តាជួយពន្យល់រឿងនេះឲ្យគាត់ផងពីព្រោះបច្ចុប្បន្ននេះគឺខាងកូនកំលោះ3នាក់ចាប់ខ្លួនហើយខាត់ខ្លួនហើយបាទហើយអញ្ចឹងទេខ្ញុំបាទអត់មានអីបន្ថែមទៀតទេគឺសំណូមពរមហាជនសូមមេត្តាមានការយល់ច្រឡំចំពោះពួកគាត់ទៀតបាទសូមអរគុណបាទអរគុណ